Manchester United เตรียมดำลังประชนูลออยพกบ้าลดอล50มืนพาวน์ขนมมุยสัปดาក្រុមបេសាយក្រហម Manchester United ត្រៀមដំឡើងប្រាក់ឈ្នួលផូលផុកបាដល់ទៅ50ម៉ឺនផោនក្នុងមួយសប្តាហ៍ដើម្បីរក្សារូបគេឲ្យនៅបន្តបានផុកបាតែងតែបង្ហើបពីគោលដៅចង់ចាក់ចេញពីក្លឹប Manchester United ដែលខ្លួនបានអះអាងថា3ឆ្នាំនៅទីនេះល្មមសម្រាប់គេដើម្បីទៅរកកន្លែងថ្មីហើយយ៉ាងណាមិញក្រុមបេសាយក្រហមមិនទាន់ចង់ឲ្យរូបគេទៅណាឡើយនៅពេលនេះដោយចង់បន្តទុកខ្សែបម្រើរូបនេះនារដូវកាលក្រោយព្រោះតែលោកអូឡេជឿជាក់ថាផុកបានេះមិនជួយក្រុមលោកបានច្រើនឡើយដើម្បីទប់នឹងកុំឲ្យរូបគេចាក់ចេញពីក្លឹបនេះទៅក្លឹបផ្សេងទៀតក្រុម Manchester United កំពុងតែចរចាដំឡើងប្រាក់ឈ្នួលទៅដល់កីឡាករបារាំងរូបនេះហើយបើតាមប្រភពពីក្លឹប Manchester United នឹងដំឡើងទៅដល់50ម៉ឺនផោនក្នុងមួយសប្តាហ៍ដើម្បីទុកឲ្យយុវជនរបស់ខ្លួនម្នាក់នេះមិនអាចទៅក្លឹបដទៃបាន Chelsea បានបដិសេធមិនលក់ William ឲ្យក្លឹប Barcelona ឡើយក្រុមតៅឃីវឆើស៊ីបានចរានចោលសំណើសុំទិញខ្សែបម្រើប្រយុទ្ធ William របស់ក្រុមបាសេឡូណាហើយនៅក្នុងតម្លៃខ្លួន35លានផោន William នៅសល់កុងត្រាតែមួយឆ្នាំទៀតប៉ុណ្ណោះជាមួយនឹងក្លឹបឆើស៊ីខណៈដែលសម័យខ្លួនក៏មិនទាន់ព្រមចោះបន្តកុងត្រាជាមួយនឹងក្រុមតៅឃីវផងដែរមានក្លឹបជាច្រើនកំពុងតែតាក់ទងរូបគេជាពិសេសគឺបាសេឡូណានិងអាតលេតិកូម៉ាឌ្រីតតែម្ដងក្រុមអ្នកមានបុណ្យបានដាក់ដេញថ្លៃរូបគេម្ដងមកហើយនៅក្នុងតម្លៃ35លានផោនប៉ុន្តែត្រូវបានឆើស៊ីបានបដិសេធក្រុមឆើស៊ីបដិសេធលោកនេះគឺដោយសារតែពួកគេបានជាប់បំរាមទិញកីឡាករពីរដូវកាលរបស់ FIFAដូច្នេះហើយពួកគេត្រូវតែរក្សាកីឡាករល្អៗរបស់ខ្លួនឲ្យបានដើម្បីអាចឈរជើងប្រជែងនៅជាមួយនឹងក្រុមដទៃទៀតមុនពេលអាចទិញកីឡាករថ្មីចូលមកជំនួសកីឡាករចាស់ចាស់បានគ្រូបង្វឹកបាសិកថាលូកាគូដល់ពេលត្រូវចាក់ចេញពី Manchester United ហើយលោករ៉ូបូតូម៉ាទីណេសជាគ្រូបង្វឹកក្រុមជម្រើសជាតិបែលហ្សិកក៏បាននិយាយថាខ្សែប្រយុទ្ធលូកាគូដល់ពេលដែលត្រូវដើរចេញពីក្រុម Manchester United ហើយលូកាគូលេងបានល្អណាស់នៅក្នុងជម្រើសជាតិបែលហ្សិកដោយរកគ្រាប់បាល់បានសឹងតែគ្រប់ការប្រកួតទៅហើយតែបើមើលទៅក្នុងអាជីពក្លឹបរបស់បាសេឡូណាវិញរូបគេគឺលេងមិនទាន់បានល្អឡើយនិងពិបាកនៅក្នុងការស្វែងរកគ្រាប់បាល់ខ្លាំងណាស់កត្តានេះដែរធ្វើឲ្យលោកម៉ាតាណេសដែលចូលដឹកនាំក្រុមបេសិកនៅក្នុងឆ្នាំ2016បាននិយាយថាលូកាគូគឺដល់ពេលដែលត្រូវចាក់ចេញហើយបុរសវ័យ45ឆ្នាំបាននិយាយទៀតថាវាបានបង្ហាញថាដល់ពេលដែលលូកាគូត្រូវចាក់ចេញពី Manchester United ហើយវានឹងល្អសម្រាប់ភាគីទាំងសងខាងទាំងក្លឹបទាំងកីឡាករបច្ចុប្បន្ននេះគឺអាស្រ័យទៅលើរូបគេតែប៉ុណ្ណោះថាអាចនឹងជ្រើសរើសយកក្លឹបណាទៅលេងបន្តក្រុម Inter Milan ជាបេក្ខភាពមួយក្រោមការដឹកនាំរបស់លោក Conte ចង់បានកីឡាករលូកាគូនេះទៅលេងជាមួយយ៉ាងខ្លាំងថាស្ប៉ចង់បានលីយ៉ុងដាក់តម្លៃខ្លួននូបេលេមកហើយយោងទៅតាមសារព័ត៌មាន Sky Sport News បានចុះផ្សាយថាក្លឹបលីយ៉ុងបានដាក់តម្លៃខ្លួនរបស់ខ្សែបម្រើនូបដំបេលេប្រមាណជា63លានផោនបន្ទាប់ពីលេខដំណឹងថាមွန်ខ្នាយមាសទៅទាំងហេមហតស្ប៉ាចង់បានរូបគេនារដូវក្តៅនេះក
កន្លងទៅកីឡាកររូបនេះធ្លាប់បានពោលពាក្យសរសើរទៅដល់ក្រុមស្ពឺដូច្នោះថាជាការពិតណាស់ Tottenham Hotspur គឺជាក្រុមដ៏ល្អនិងជាក្លឹបធំមួយដែលពួកគេបញ្ចប់នៅចំណាប់ថ្នាក់ទី4នៅក្នុងលីកក៏ដូចជាការឆ្លងមកដល់ពាក្យប្រាច់ព្រាត់នៅ Champions League គួររំលឹកផងដែរថាបើតម្លៃនៃការកំណត់នេះអាចលក់ចេញបានពិតមែននោះ Lyon ក៏នឹងអាចចំណេញលើគោកព្រោះដើមឡើយទិញកីឡាកររូបនេះពីក្លឹបមួយនៅអាមេរិកាគឺត្រឹមតែ7លានផោនតែប៉ុណ្ណោះបាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរនឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបានក៏សូមជួយចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាប្រចាំថ្ងៃពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ